បាទទស្សនិកជនជាទីមេត្រីឃើញថានៅថ្ងៃទី8មីនាឆ្នាំ2020នេះគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាសហការជាមួយនឹងអាជ្ញាធរពាក់ព័ន្ធជាពិសេសគឺរដ្ឋបាលនៃរាជធានីភ្នំពេញបានរៀបចំនៅទិវាស្ត្រីរត់ចម្ងាយ10គីឡូម៉ែត្រឬក៏ Women Run 10K លើកទី1នៅមុខសួនច្បារនៃមុខវត្តបទុមវតីនេះឃើញថាបានបញ្ចប់ដោយជោគជ័យជាមួយនឹងការចូលរួមលើសពីការរំពឹងទុករហូតដល់ជាង2000អ្នកឯណោះហើយអ្វីដែលគួរឲ្យកត់សម្គាល់នោះគឺមានការចូលរួមយ៉ាងច្រើនមែនទែនពីបងប្អូនជាស្ត្រីក៏ដូចជាយុវនារីដែលមានរហូតដល់ជាង 70% ឯណោះនេះបើតាមការគូបញ្ជាក់របស់អាដាមវត្តចម្រើនអគ្គលេខាធិការគណៈកម្មការជាតិអូឡាំពិកកម្ពុជានិងជារដ្ឋលេខាធិការក្រសួងទេសចរណ៍អាដាមវត្តចម្រើនក៏បានគូបញ្ជាក់ផងដែរថាតាមរយៈការរៀបចំលើកដំបូងនេះឃើញថាបានបញ្ចប់ដោយជោគជ័យក៏ដូចជាទទួលបានលទ្ធផលជាទីមោទនៈដែលសបញ្ជាក់ឲ្យឃើញថាស្ត្រីបានយល់អំពីតម្លៃរបស់ពួកគាត់ក៏ដូចជាសមត្ថភាព gender ដែលត្រូវបានការយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំក៏ដូចជាប្រជាពលរដ្ឋជាពិសេសគឺបុរសឲ្យស្មើភាពនៅក្នុងការចូលរួមជាមួយនឹងព្រឹត្តិការណ៍សង្គមនានាជាក់ស្ដែងនៅក្នុងអាទិវារត់ប្រណាំងស្ត្រីចម្ងាយ10គីឡូម៉ែត្រគឺមានការចូលរួមច្រើនដែលធ្វើឲ្យគណៈកម្មការរៀបចំមានមោទនភាពហើយបដិញ្ញាថានឹងមានការរៀបចំបន្តបន្តទៀតនាឆ្នាំក្រោយការរៀបចំនៅទិវារត់ប្រណាំងស្ត្រី10គីឡូម៉ែត្រដែលបានប្រព្រឹត្តទៅយ៉ាងជោគជ័យនៅពេលព្រឹកនេះគឺដោយការរៀបចំមួយដែលក្រោមការដឹកនាំនិងការផ្ដល់នៅការណែនាំដល់គង្គពុះវាយដំមនិតថោងខុនដែលជារដ្ឋមន្ត្រីក្រសួងទេសចរនិងជាប្រធានគណៈកម្មការជាតិអូឡាំពិកគណៈកម្មការស្ត្រីនិងកីឡារបស់គណៈកម្មការជាតិអូឡាំពិកបានរៀបចំនៅពិធីនេះជាលើកដំបូងដែលយើងឃើញការចូលរួមគឺមានភាពក្រេងហើយប្រជាពលរដ្ឋក៏ដូចជាសិស្សានុសិស្សជាពិសេសយុវជនយុវនារីដែលបានចូលរួមនេះឃើញមានការសប្បាយរីករាយដល់ព្រឹកនេះគឺយើងឃើញការចូលរួមមានដល់ទៅជាង2000នាក់ដែលភាគច្រើនអាចថា 70% ហើយជាស្ត្រីដែលគាត់យល់ដឹងពីសិទ្ធិរបស់គាត់ហើយគាត់បានទទួលនៅសិទ្ធិនៃការផ្ដល់នៅថ្ងៃបុណ្យរបស់គាត់នៃសិទ្ធិស្ត្រីសិទ្ធិនារីអន្តរជាតិនេះចឹងបានធ្វើឲ្យព្រឹត្តិការណ៍នេះបានទទួលជោគជ័យហើយយើងបានធ្វើការផ្ដល់នៅក្តីសប្បាយរីករាយទាំងរត់ផងទាំងការចូលរួមនៅផ្ដល់នៅវត្ថុអនុស្សាវរីយ៍រង្វាន់អនុស្សាវរីយ៍ផ្សេងផ្សេងទៀតដែលស្ត្រីគាត់បានទទួលនៅមេដាយចូលរួមផងគាត់បាននៅផ្កាក៏មួយតោងសម្រាប់ជាអនុស្សាវរីយ៍របស់គាត់ផងឃើញថាគាត់សប្បាយរីករាយចឹងអ្វីដែលយើងចាប់អារម្មណ៍ជាងគេគឺការស្ត្រីចូលរួមច្រើនហើយការរៀបចំរបស់យើងទាំងកន្លែងពិធីទាំងតាមផ្លូវទាំងអីយើងបានបន្តឹងនៅអនាម័យនិងសុវត្ថិភាពបានល្អចឹងយើងទទួលបាននៅភាពកក់ក្ដៅដែលគាត់ថាព្រឹកមិញនេះគឺថាមិនសូវមានចរាចរណ៍ច្រើនទេចឹងវាធ្វើឲ្យគាត់សប្បាយរីករាយក្នុងពេលរត់នេះហើយយើងបានដាក់គោលបំណងរួចហើយគឺក្រៅពីជំរុញការលើកទឹកចិត្តឲ្យស្ត្រីគាត់លេងកីឡាគាត់ចូលរួមសកម្មភាពកីឡាគឺគាត់លើកទឹកចិត្តឲ្យគាត់ស្គាល់ពីអត្ថប្រយោជន៍នៃកីឡាដើម្បីសុខភាពសុខភាពនេះគឺជារឿងសំខាន់ដែលគាត់មានអង្គតិកមានសុខភាពមាំមួនគឺគាត់អាចឈ្នះនឹងជំងឺទាំងឡាយហើយឲ្យគាត់មានអារម្មណ៍ជ្រះថ្លានៅក្នុងការចូលរួម
ទាំងស្ត្រីទាំងបុរសឃើញហើយគាត់រត់ហើយគាត់ត្រឡប់មកវិញគាត់មានបែកញើសពេញខ្លួនអញ្ចឹងដែរគាត់សប្បាយរីករាយបាទអញ្ចឹងនេះគឺជាអត្ថន័យសំខាន់ហើយអត្ថន័យមួយទៀតយើងក៏ចូលរួមក្នុងការរៀបចំបរិស្ថានឲ្យបានល្អដែរហើយក្នុងដំណាក់កាលនៃការជំងឺភ័យខ្លាចនៃ COVID-19 នេះក៏យើងបានឃើញថាព្រឹត្តិការណ៍នេះបានធ្វើឲ្យបង្ហាញទៅដល់មហាជនទៅដល់ប្រជាពលរដ្ឋទូទាំងប្រទេសថាវាអត់មានអីប៉ះពាល់អត់មានអត់មានស្អីទាំងអស់នៅក្នុងកម្មវិធីរបស់យើងក៏ដូចជាបង្ហាញថាយើងបានជួបជុំគ្នាសប្បាយរីករាយនៅទីនេះមិនបានគិតដល់ទៅរឿងបញ្ហាអីទាំងអស់ពួកនៅការបញ្ជាក់ច្បាស់របស់រដ្ឋាភិបាលរបស់ក្រសួងសុខាភិបាលគឺថាធ្វើឲ្យប្រជាពលរដ្ឋមានភាពកក់ក្ដៅនៅក្នុងការចូលរួមនេះយើងឃើញមិនមែនតែប្រជាពលរដ្ឋខ្មែរទេឃើញកូនសិស្សនិស្សិតបរទេសណាជនបរទេសជាច្រើនក៏បានចូលរួមហើយគ្មានពាក់ម៉ាស់គ្មានអីទេគឺថាគាត់មកដោយសប្បាយគាត់មកដោយចំណុកចិត្តថាយើងមិនទាន់មានអីទាំងអស់នៅស្រុកយើងអញ្ចឹងសូមឲ្យការភ័យខ្លាចនេះខ្លាយទៅជាការសប្បាយរីករាយហើយនឹងទុកចិត្តគ្នាទៅវិញទៅមកក្នុងបរិយាកាសមួយដែលមិនមានបញ្ហាអីដែលត្រូវខ្លាចទៅដល់បញ្ហា COVID-19 នេះទេបាទបាទទន្ទឹមជាមួយនឹងការរៀបចំនៅព្រឹត្តិការណ៍លក្ខណៈរត់កំសាន្តដើម្បីបង្កឱកាសសប្បាយរីករាយដល់ប្រជាពលរដ្ឋជាពិសេសគឺបងប្អូនស្ត្រីដើម្បីអបអរទិវានារីអន្តរជាតិ8មីនាបាទខួបលើកទី109នេះដែរប្រជាពលរដ្ឋក៏ដូចជាបងប្អូនស្ត្រីដែលគាត់អញ្ជើញមកចូលរួមក្នុងព្រឹត្តិការណ៍នេះគឺបានបង្ហាញនូវអារម្មណ៍សប្បាយរីករាយក៏ដូចជាថ្លែងអំណរគុណដល់គណៈកម្មការរៀបចំដែលរៀបចំព្រឹត្តិការណ៍នេះឡើងលើកតម្លៃក៏ដូចជាលើកកម្ពស់សមត្ថភាព gender របស់ស្ត្រីនៅក្នុងសង្គមក៏ដូចជាការផ្ដល់តម្លៃស្មើគ្នាជាមួយនឹងបរិយាតាមរយៈការចូលរួមព្រឹត្តិការណ៍រត់កំសាន្តនេះផងដែរការចូលរួមមានអារម្មណ៍ថាអើយទោះជាអត់បានរង្វាន់ក៏សប្បាយក្នុងការរត់ជុំជុំគ្នាអញ្ចឹងហើយបើកើតសិទ្ធិនារីនេះមួយគឺល្អហើយធ្វើឲ្យពួកគាត់យល់ពីតម្លៃរបស់ស្ត្រីយើងថ្ងៃហ្នឹងគឺជាសិទ្ធិនារី8មីនាដើម្បីចូលរួមអបអរសាទរទិវារបស់យើងហើយក៏បានចូលរួមរៀបថាថ្ងៃនេះគឺយើងបានផលបាននេះគឺដើម្បីបានជាការបរិច្ចាគចូលគុណធម៌បុផាដើម្បីយើងបានធ្វើបុណ្យទាំងអស់គ្នាដែរចា៎ហើយមួយទៀតគឺចង់ប្រាប់ថាថ្ងៃសិទ្ធិនារីនេះមិនមានតែថ្ងៃទេហើយក៏ចង់ឲ្យបុរសហ្នឹងគឺគោរពសិទ្ធិគ្នាព្រោះឲ្យភាច្រើនពួកគាត់ដែលនៅតាមបណ្ដាខេត្តអញ្ចឹងដែលថានៅមានតែគ្រាន់ថាឥឡូវនេះនៅមានកម្រិតតិចតួចដែរដែលថាគាត់អត់សូវឲ្យតម្លៃចំពោះនារីចាចាខ្ញុំមានអារម្មណ៍សប្បាយរីករាយដែលបានមានកម្មវិធីនេះសម្រាប់ស្ត្រីព្រោះពីមុនមានកម្មវិធីមួយដែរបន្ទាន់នៅធ្វើនៅក្នុងបសៃអនុខ្ញុំតែងតែចូលរួមនៅទីនោះប៉ុន្តែឆ្នាំនេះគឺមាននៅកម្មវិធីដែលឡាយដែលមានតដល់សម្រាប់ស្ត្រីនៅក្នុងទីក្រុងរាជធានីភ្នំពេញយើងនេះប៉ុន្តែអ្វីដែលខ្ញុំមើលឃើញនៅក្នុងនេះយើងគឺជា event សម្រាប់ស្ត្រីប៉ុន្តែសម្រាប់រង្វាន់គឺយើងមានសម្រាប់តែស្ត្រីអ្វីដែលខ្ញុំគិតថា gender បើ gender យើងអាចឲ្យស្ត្រីបានរង្វាន់ផងបុរសក៏បានគូអត់តែបានរង្វាន់ដូចគ្នាអានេះអ្វីតែតាមតែការខ្ញុំគិតថា gender គឺភាពស្មើគ្នាមិនមែនមានតែស្ត្រីម្នាក់ទេដែលអាចបានរង្វាន់ឬក៏អ្វីដែលទៅមុខបានមានទាំងប្រុសបុរសមានទាំងស្ត្រីអើហើយថ្ងៃនេះខ្ញុំរត់4គីឡូហើយនេះគឺជាការប្រកួតលើកដំបូងរបស់ខ្ញុំហើយខ្ញុំទទួលបានលេខ1ខ្ញុំពេលអារម្មណ៍ថារំភើបមែនតើរំភើបខ្លាំងហ្មងការរៀបចំនេះមិនមែនតែស្ត្រីទេតែបុរសក៏អាចចូលរួមបានដែរហើយ
យើងមានរំសបាយរីករាយមែនទែនដែលគេស្រុកម៉ៃរបស់យើងជួយរៀបចំកម្មវិធីនឹងឡើងដើម្បីជួយលើកកម្ពស់ស្ត្រីបន្ថែមទៀតខ្ញុំសូមអរគុណដល់គណៈកម្មការដែលបានរៀបចំកម្មវិធីនឹងឡើងហើយខ្ញុំសង្ឃឹមថានឹងមានកម្មវិធីនឹងរាល់ឆ្នាំចាបងបាទគូបញ្ជាក់ថាទិវារត់ប្រណាំងស្ត្រីចម្ងាយ10គីឡូម៉ែត្រឃើញថាជាលើកទី1ដែលគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាបានរៀបចំឡើងក្រោមការផ្ដួចផ្ដើមក៏ដូចជាការចងអល់បង្ហាញរបស់អាដាមបដិទ្ធបាទថោងខុនរដ្ឋមន្ត្រីក្រសួងទេសចរណ៍និងជាប្រធានគណៈកម្មការជាតិអូឡ িম্প ិកកម្ពុជាដើម្បីធ្វើពិពិធកម្មមួយនៅក្នុងវិស័យកីឡាតាមរយៈការលើកស្ទួយនៅវិស័យកីឡាផងក៏ដូចជាការបំផុសស្ត្រីឲ្យចូលរួមលេងកីឡាផងហើយអ្វីដែលសំខាន់ទៀតនោះគឺការរៀបចំព្រឹត្តិការណ៍នេះក៏មានការបំផុសផ្សារភ្ជាប់ជាមួយនឹងក្លឹបផ្សារផ្សព្វផ្សាយអំពីដំណើរឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023ដែលកម្ពុជាត្រៀមនឹងធ្វើជាម្ចាស់ផ្ទះផងដែរហើយតាមរយៈព្រឹត្តិការណ៍នេះទៀតសោតគណៈកម្មការរៀបចំក៏សង្ឃឹមថាប្រជាពលរដ្ឋទាំងអស់ចូលរួមកីឡាហើយក៏ចូលរួមថែរក្សាបរិស្ថានទាំងអស់គ្នាផងដែរខណៈនេះខ្ញុំបាទលីឈុនឡា BTV រាយការណ៍ពីមុខសួនច្បារវត្តបទុមវតី